ងនេះកូនបើអាសាម្លេះដាក់ម៉ោងរោតាំងពីព្រលឹមងើបតែហាត់ប្រានតែបើថាទៅរៀនវិញម៉ោងនឹងរោដល់បាយទូសាប់ក៏មនុស្សនេះងើបមិនរួចដែរអស់យើងអូនដឹងអាទៅតែហាត់ប្រាននៅសួនសួនណាអត់ដឹងគេហៅបាច់តែថាប្អូនទេអាបងអ្នកសួននេះក៏មិនដឹងថាសួនឈ្មោះអីដែរធ្វើសួរប្អូននឹងការប៉ັດខ្លួនឯងអត់ដឹងដែរហ្នឹងសម្រាប់ញុំងើបហាត់ប្រានពីព្រឹកព្រលឹមចេះហើយនឹងពេលយប់ញុំចូលចិត្តអាពេលព្រឹកព្រលឹមចេះជាងពូវាធ្វើអារម្មណ៍ញុំស្រស់ស្រាយវាត្រជាក់ស្រួលហើយញុំបានងើបតាន់ថ្ងៃរះផងក្នុងមួយអាទិត្យញុំនឹងប្អូនញុំងើបមកហាត់ប្រានពីព្រលឹមចេះបានមួយថ្ងៃចំណាយ6ថ្ងៃទៀតគឺពួកយើងជ្រើសរើសយកការគេងជាធំចា៎ហើយមិញណាគេនិយាយថាសើចូលចិត្តងើបពីព្រលឹមហាត់ប្រានបានឃើញថ្ងៃរះអារម្មណ៍ស្រស់ស្រាយចា៎ហ្នឹងញុំអ្នកនិយាយខ្លួនឯងឯងតែញុំនិយាយថាញុំចូលចិត្តមិនប្រកាសថាញុំមកធ្វើវាបានរាល់ថ្ងៃទេចា៎សូមអរគុណមើលហើយទៅកូនបើអាចជំនាញធ្វើត្រាប់តាមគេនេះគឺលេខ1ហើយជាតិនេះយើងកិច្ចពិបាកកម្មផុតទេប្អូនអ្នកធ្វើបងអ្នកឈោថតឲ្យដូចអ្នកទាំងអស់គ្នាឃើញឯងលោកយាយគាត់ចំណាស់នេះឲ្យប៉ុន្តែគាត់ឡើងស្វាហាប់ដល់ញោមនេះអាយុតែ8-10ឯងងើបមកហាត់ប្រានពីព្រលឹមម្ដងមមីមមួកងុយកេងបើកភ្នែកមិនចង់រួយមកមើលសត្វស្វានេះវិញឥឡូវគាត់ចាប់ផ្ដើមតោងអានេះលេងសិនហើយបើនិយាយឲ្យចំទៅប្អូនញោមគាត់មិនមែនងើបមកហាត់ប្រានទេគឺគាត់ងើបមកលេងចា៎ហើយអស់ពីតោងអានេះឥឡូវគេទៅរោរបស់លេងថ្មីមួយទៀតញោមឃើញគាត់ឡើងថែអានេះដបងក្នុងចិត្តខំគិតអូប្អូនអញអានេះត្រឹមត្រូវមួយថ្ងៃដែរតើចេះថែដូចគេដូចឯងឈោគិតសុកសុកមិនទាន់បានមិនផងគាត់ក៏ធ្វើឲ្យការគិតរបស់ញោមខុសសាលារបស់គេធ្វើមកឲ្យយើងធាក់ហាត់ប្រានដូចធាក់កង់តែមនុស្សនេះទៅឆ្នៃរបស់គេចេញទៅអីសេងអាចិស្រួលបួលចឹងហើយមិនចង់ឯងឡែកទៅឆ្នៃចេញក្បាច់ស្ទាយប្រកាច់ប្រកិនណានោះទៀតសប់សប់ហ្មងចេញមកសង្ស័យខោនឹងលហែកតាំងថ្ងៃហ្នឹងឯងហើយបើដមីមកកញ្ចប់មុខគេនឹងវិញនឹងស្អីទេមួយថ្ងៃឲ្យលាស់តដមីនឹងឡើងចង់ទុនកហើយឥឡូវអាចារ្យគាត់មកជីរបស់នេះមួយទៀតតែនេះខ្ញុំអត់ដឹងគេហៅអីគេនឹងឯអ្នកទាំងអស់គ្នាមើលឲ្យកាត់នៅយល់ខ្លួនឯងហ្មងពួកខ្ញុំរាល់ថ្ងៃនេះបើឲ្យយល់ពីមនុស្សនេះហ្មងខ្ញុំធ្វើមិនបានទេបើចេញមកតែខុសគេគ្រប់វិនាទីអញ្ចឹងខ្ញុំពេលខ្លះក៏កាត់នៅយល់ពីគាត់ដូចគ្នាដែរហ្នឹងថាអីចេះខុសនិយាយមិនតាន់ផុតពីមាត់ផងជាយ៉ាងនេះសុកសុកឯភ្នែកកលៀសទៅឃើញអាថ្មីទៅជីអាថ្មីទៀតអញ្ចឹងមិនខ្ញុំថាគាត់មកលេងមិនមកហាត់ប្រានទេហើយមើលអ៊ំស្រីគាត់ពងអង្គុយហាត់សុកសុកដល់ប្អូនខ្ញុំទៅគាត់ងើបចេញភ្លាមហ្មងហ្នឹងបានថាកូនបើទៅដល់ណាផ្អើគេតកន្លែងហ្នឹងមើលទៅបែបគាត់ជាប់ចិត្តនឹងប្រដាប់ហាត់ប្រាណនេះហើយមើលគ្នាខំប្រឹងឡើងកំហោមុខកំហោមុខនឹងចង់ប្រេះខោអស់ហើយកូនគេផ្សេងតលេងប៉ុណ្ណេះមិនបានទេគេសុកចិត្តងើបតរអីលេងផ្សេងតែប្អូនបើខ្ញុំអត់ទេនៅលេងឯងនឹងលេងដល់ចេះរបស់ណាគេលេងអត់កើតគាត់លេងដល់កើតរបស់ណាគេឈប់លេងគាត់ទៅលេងនិយាយពីថាខំនោះខំដឹងគេឲ្យម៉ានេះនោះមើលទៅទោះបីកូនបើប្រឹងប៉ុណ្ណាក៏មិនអាចទៅរួចដែរចឹងគាត់ក៏សម្រេចចិត្តបង្កើតក្បាច់ថ្មីហាត់ខ្លួនឯងបានអាចទៅរួចជួបហើយរបស់ប៉ិតកូនបើធ្វើបានគ្រប់យ៉ាងរបស់គេមែនហើយក្បាច់នេះមែនលំលំមេសំបីឆ្កែឃើញហើយក៏វារត់ដែរគាត់ទៅឆ្កែរត់កិច្ចសោះក៏ធ្វើមុខសែតដែរអស់ពីសែតទៅសៃចាប់ដើមទាញទៀតហើយនៅអត់ស្ងៀមសោះហ្មងទោះអត់ភ្លេងក៏កូនបើញាក់បានដែរចង់និយាយចឹងឃើញគាត់យកកម្លាំងមកសតុះស្មាគេទៅលេងអាផ្សេងទៀតមានណាអាចារ្យគាត់អត់ដាច់ចិត្តពីរបស់មួយនេះសោះបើចឹងចឹងអីខំអើយខំធ្វើម្ដងបានធ្វើលើកទី2លើកទី2បានលើកទី3ធ្វើរហូតតបានតែបើថាធ្វើលំហាត់វិញតែធ្វើខុសម្ដងលែងចង់ធ្វើមកជីវិតចឹងមិនគេហៅកូនបើមែនអោះឥឡូវអស់ពីអាមិញនឹងមកអានេះណាទៀតឯអាហ្នឹងគេធ្វើអីគេនឹងខ្ញុំអត់ចេះអត់ដឹងថារៀបរាប់មិនទេតែអញ្ចឹងទៅសើហ្មងឃើញលែងមួយថ្ងៃដូចអត់មានហត់អស់កម្លាំងអីតិចសោះ
ខ្ញុំអ្នកថតនេះគាត់ឈរតាមតែថតគាត់ទេតែខ្ញុំឡងចង់ពលជំនួសគាត់ហើយអស់ពីមួយចូលមួយឥឡូវមកបានអាណានៃពវលលេងនេះទៀតថាធ្វើអីក៏ដោយកូនពើម្ដាយចេះទេអាត្រឹមត្រូវដូចគេចេញមកតែខុសគេអញ្ចឹងឥឡូវខ្ញុំមានតែសួរអ្នកទាំងអស់គ្នាដែលពងមើលនេះវិញថាក្បាច់ដែលគាត់ពងហាត់ប្រាណហ្នឹងគេហៅក្បាច់អីគេវិញពូខ្ញុំអត់ដែរឃើញសោះតាំងកើតមកតែឃើញមួយហ្នឹងហើយគាត់ទៅផ្ទះវិញគាត់ថាមិនតន់ចង់ទៅទេសុំមកតោងអានេះមួយទៀតសិនអញ្ចឹងជូនតាមសំណុំពោតោងកតោងអញ្ចឹងមុនហ្នឹងគេថាគេសុំលេងអានេះរៀងយូរបន្តិចមុនទៅផ្ទះវិញដល់គ្រាន់តែលេងបានតែបន្តិចម៉ាក់យាយគាត់ឡើងមកតោងដែរកូនពើអៀនពេកហក់ចុះមកវិញចាហើយវីដេអូនេះក៏មានតែប៉ុណ្ណឹងទេឥឡូវកូនស្វាដើរទៅផ្ទះវិញហើយអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានមើលពីដើមដល់ចប់ជម្រាបលាបាយបាយ